នេះទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះផ្ដោតទៅលើមរណភាពរបស់លោកមីកែលហ្គូបាឈើមេដឹកនាំចុងក្រោយរបស់សហភាពសូវៀតជាមួយបទអន្តរាគមន៍របស់ឈៀងបុប្ផា ចាប់ជម្រាបសួរភិរៈបុប្ផាប្រតិកម្មមានជាបន្តបន្តនៅក្រៅមរណភាពរបស់ប្រមុខដឹកនាំចុងក្រោយរបស់សហភាពសូវៀតលោកមីកែលហ្គូបាឈើកាលពីថ្ងៃអង្គារម្សិលមិញចាប់ភិរៈនៅក្រៅមន្ទីរពេទ្យនៅក្នុងក្រុងមូស្គូប្រកាសពីមរណភាពរបស់លោកមីកែលហ្គូបាឈើមេដឹកនាំនៅក្នុងពិភពលោកជាពិសេសមេដឹកនាំប្រទេសលោកខាងលិចគឺបានសម្ដែងការសោកស្ដាយចំពោះការបាត់បង់អតីតមេដឹកនាំសូវៀតម្នាក់ដែលគេចាត់ទុកថាជាបុគ្គលដ៏សំ
ដែលមានក្តីស្រមៃហើយនឹងមានសេចក្តីក្លាហានហ៊ានប្រថុយបាត់មុខតំណែងរបស់ខ្លួនដើម្បីឈានទៅសម្រេចក្តីស្រមៃ អគ្គលេខាធិការការសហប្រជាជាតិលោកអង់តូនីយ៉ូហ្គូតេរេសបានសរសេរសារទ្វីតថាពិភពលោកគឺបានបាត់បង់មេដឹកនាំដ៏សំខាន់ម្នាក់ដែលបានខ្នះខ្នែងជំរុញពហុភាគីនិយមហើយនឹងការពារសន្តិភាពនិយមដោយមិនចេះនឿយហត់សម្រាប់ប្រធាននាយកប្រដាប់វិញលោកមីខាអ៊ីលហ្គូបាឆូវគឺជាបិតាសន្តិភាពដែលបានបើកផ្លូវសេរីភាពសម្រាប់ពលរដ្ឋរុស្ស៊ី ពីខាងអាល្លឺម៉ង់អនុវិញភារៈប្រតិកម្មគឺមានច្រើនជាងគេតាំងតែពីប្រធានរដ្ឋដីនាយរដ្ឋមន្ត្រីហើយនិងអតីតនាយរដ្ឋមន្ត្រីគឺលោកស្រីអង់ហ្គេឡាមេកែលប្រធាននាយកដ្ឋអាល្លឺម៉ង់លោកហ្វង់វ៉ុលទែបានថ្លែងអំណរគុណលោកហ្គូបាឆូវដែលបានចូលរួមចំណែកឲ្យមានការបង្រួបបង្រួមអាល្លឺម៉ង់ហើយនិងសេចក្តីក្លាហានរបស់លោកហ្គូបាឆូវសម្រាប់ការបើកចំហលទ្ធិប្រជាធិបតេយ្យនៅរុស្ស៊ីហើយនិងការកសាងស្ពានរវាងប្រទេ
ដោយសារតែសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅប្រទេសអ៊ុយក្រែននេះបាត់តាមការវិដំឡៃរបស់ប្រធាននាយកដឹកនាំអាល្លឺម៉ង់លោកអូឡាហ្វ្ឆុលអានូវិញបានវិដំឡៃថា លោកក៏បានឆ្លោះគឺជាបៃតាប្រជាធិបតេយ្យរុស្ស៊ីស្លាប់នៅក្នុងពេលវេលាមួយដែលលទ្ធិប្រជាធិបតេយ្យកំពុងតែចុះសាបសូន្យនៅប្រទេសរុស្ស៊ីហើយនឹងនៅពេលវេលាមួយដែលប្រធាននាយកដ្ឋានរុស្ស៊ីលោកពូទីនកំពុងតែជីករណ្ដៅពង្រីកកម្រិតកាន់តែធំនៅអឺរ៉ុបជាមួយនឹងការចូលធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនដែលជាប្រទេសជិតខាងពីទីក្រុងប៉េកាំងឯណោះវិញព្រះអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនបាននិយាយដឹងគុណមេដ
ហេតុអ្វីបានជាមេដឹកនាំប្រទេសលោកខាងលិចសម្ដែងការសោកស្ដាយខ្លាំងម្ល៉េះចំពោះការបាត់បង់មេដឹកនាំរុស្ស៊ីដូចជាលោកហ្គូបាឆូវរូបនេះបបផាបាទចាភិរៈលោកហ្គូបាឆូវបានទទួលការកោតសរសើរគោរពពីមេដឹកនាំរបស់ប្រទេសលោកខាងលិចពីព្រោះលោកបានដើរតួនាទីដ៏សំខាន់នៅក្នុងប្រវត្តិសាស្ត្រនៃសតវត្សទី20ឡើងការអំណាចនៃឆ្នាំ1990ដោយ83នៅក្នុងនាមជាលេខាបក្សកុម្មុយនីស្តលោកមីខាអែលហ្គូបាឆូវបានធ្វើនយោបាយខុសប្លែកពី
phiệp sổ viết lực đồng bóng kế đã bán bác chùm hóa, dù bồm ở miền cá cho cha đồng bây bằng thu bằng thoi phiệp tàn tấn chùm môi nồng lục lục xe rí, đại miền ám rích hơi nâng ông lê. Chỉ nạ dụ bài đại miền nâng nhạc ca sân tỉ phiệp nội dung, lục gó bắt chốc bán cho hát lê khai chùm môi ám rích lịch năm 1948, tự lực cách bồm bình đầy bị ca cắt bằng thoi áo vụt nguy kê lẽ chùm ngay mặt chùm. Đó chô rùm chui bắt bằng chọc sân kriêm tựa chạc đầy khu miền ca bằng hôi chim môi đầm lục gó bắt chốc cực bán tựa tùa rồng văn nộp bèo sân đập hiếp nơi chân nằm ở quán bằng buôn rồi cài sập. Sân nạc đại xin tiết bằng lục gó bắt chốc phía đại kê nơi tay mình phách hai nồng cót xa xa nồng đồng côn chiến lúc cứ nơi cao cả đập nồng bằng lục. Sạp hiếp Soviet bán bằng cả bất bình chọc sân kriêm đòi đọa con tập trên phía Afghanistan. Lục gó bắt chốc đầm nàng áo nhận nơi dụ bài Soviet đạp bán bạc lỡ ở miền cả bằng khách chô chật khní rồi viên bởi tình lục kháng lệch hai nồng bởi tình lục kháng cát đòi bằng đôi áo trình trang đẹp lăng đùa lúng hai nồng chiên tất đo cả bằng rụt bằng rụt bởi tình ảnh mong lăng vinh nơi chân mập bọn bằng buôn rồi 89 nơi phía rạc. ระบายชุมนุมในบริเวณหนึ่งบ้านอัตตุลกรุบในชาอันตรายเจ็บปัญตาลูกกบเชื้อมันบ้านอัตตุลกากรุบสลายเนื้อขนมประเทศรัสเซียนุเตอร์ฮัตอวัยบ้านจีอัตุชนะตะวันบุพเพ จากพิรันในขนมสมัยดักนอมสาเพียบโซเวียตปีชนะมาปอนบัมบูรอยปาสปรัมดักชนะมาปอนบัมบูรอยการสมุยลูกกบัตชอฟบานเฟือกำนายตุนรงไปเชียร์ตะกไตบ่าวตุเลสเซสไรเพียบบัญชีมัตเต้ดอนเลนเนตุนโยบายได้ยิ่งจีเรื่องมันทรมินเต้ในสาเพียบโซเวียตลูกกบัตชอฟบานประกาศบัตรเป็นจับนโยบายเชียร์เช็คในขนมเกตการปฏิขนมขนมบล็อกโซเวียตให้บานบักเซสไรเพียบเอาบันดาปฏิเต้ในอรอบขังการอาชีรุ่งเพลิดดาวดึกรุ่นไอ
លោកក៏បានឆោកបានទទួលការគោរពសរសើរនៅបរទេសមែនក៏ប៉ុន្តែនៅក្នុងស្រុកអាណូវិញភារៈជាមួយនឹងការដួលរលំសហភាពសូវៀតលោកក៏បានឆោកគឺនៅតែរងការរិះគន់ចោទប្រកាន់ជានិច្ចថាជាដើមហេតុសំខាន់មួយនៃការធ្លាក់ចុះខ្សោយចក្រភពមួយដូចជាសហភាពសូវៀត នយោបាយបាក់ចំហរបស់លោកដូចជាការធ្វើកំណែទម្រង់ពេរេស្ត្រយកាហើយនឹងកាស្នូវមិនត្រឹមតែធ្វើឲ្យរង្គោះរង្គើដល់របបកុម្មុយនីសក្នុងតំបន់អឺរ៉ុបខាងកើតតែប៉ុណ្ណោះទេសូម្បីតែនៅក្នុងសហភាពសូវៀតខ្លួនឯងក៏ត្រូវរង្គោះរង្គើផងដែរដោយបណ្ដារដ្ឋជាសមាជិកជាច្រើនចាប់ផ្ដើមបះបោប្រឆាំងនឹងរដ្ឋាភិបាលសហព័ន្ធរួចហើយក៏បាននាំគ្នាប្រកាសដែលខ្លួនជាប្រទេសឯករាជ្យម្ដងមួយម្ដងមួយដោយចាប់ដើមពីប្រទ
ដោយសារតែការបោះឆ្នោតនេះគឺជាក្រុមមហន្តរាយភូមិសាស្ត្រនយោបាយដ៏ធំមួយសម្រាប់សតវត្សរ៍ទី20ដូចជាលោកពូទីនដែរអ្នកនយោបាយរុស្ស៊ីផ្សេងទៀតគឺនៅតែបន្តលោកកូបាឆូវថាបានធ្វើនយោបាយចាញ់ប្រៀបចាញ់កលអាមេរិក មួយវិញទៀតក្រៅតែពីខឹងគុំគួនដោយសារតែធ្វើឲ្យសហភាពសូវៀតដួលលំប្រជាជនរុស្ស៊ីជាច្រើនភេរៈនៅតែមិនសប្បាយចិត្តនឹងលោកកូបាឆូវពីព្រោះថានៅពេលដែលគេនិយាយអំពីសម័យដឹកនាំរបស់លោកកូបាឆូវគេនៅតែចាំមិនភេទទេពីគ្រោះទុរភិក្សអត់អាហារហើយនឹងភាពវឹកវរអសន្តិសុខនៅក្នុងប្រទេសដោយសារតែវិបត្តិសេដ្ឋកិច្ចដែលបណ្ដាលមកពីកំណែទម្រង់របស់លោក ในการการดำเนินการลงโกบัชชอฟกินในจำมันเพียงพอได้ปีการบังคับบังโฮเชียมรบติเฮียนโซเวียตในลิเทียนีฮานในดับบันเชจินีในการการจัดแจงปีดำเนินประมุขดักน้อมสหภาพโซเวียตในชนะมาปอนด์บุนโดยไกสมุยลูกกบัชชอฟก็ทลับมันเพียมตลับมกโจชาในยุบายรัสเซียเวงดับบันโชชมุชีไปกับจนประเทศเนเธอร์แลนด์ในชนะมาปอนด์บุนโดยไกสัปปะมุยก็ปัญตาลูกบันตัวสำเร็จชนะแต่ส่งกับเปรียบพระเพรย์รอยตาปนอเพรย์ได้นี่คือเชื่อเรื่องดราม่าบังพัดสำหรับเมดดักน้อมจงกรายดับบันสหภาพโซเวียตเพรย์ ជាបេដាសន្តិភាពប្រជាធិបតេយ្យតើលោកកូបាឆូវមានយោបល់យ៉ាងម៉េចដែរនៅពេលលោកពូទីនដែលជាមេដឹកនាំរុស្ស៊ីចំនួនក្រោយរបស់លោកនឹងចូលធ្វើសង្គ្រាមនៅអ៊ុយក្រែននោះបើផង จากพิรันในกราบาราเจดอมมุกในโครงการบัชนาประเทศเนเธอร์แลนด์ในชนะมาปอนด์บุนโดยไกสัปปะมุยลูกกบัชชอฟกับบานดอกล้วนเจงปีประพุทธนโยบายดอกบานดอกสำคัญตัววิ่งตื่นเลือกอีกสายสังคมมนุษย์ทว่าในทั้งไงที่มาเผยประมวยกลุ่มแพะโปรคือในปีที่ใกล้รัสเซียโจทัวร์สังเครียมในอุกรันมูลนิธิระบาดโรคทรมานเจนสเดคลังกาโมยดอกบานอัมพิวนิวซอมเอาเมียนกาบัญชบในการสอบคเนียนในอุกรันเฮาหนึ่งอัมพิวนิวอัมเมียนกาโจจ่าบรรทอนดับใบสันติภิบกับบรรทายกลายเป็นหัวคือเกมเห
không sốc được xí cực bàn chốc xa cho bàn tóc bàn tóc vì tăng hà sốc cơ phép bàn lô gô bà chốc đã bàn cho xâm rạp phía bàn lên bàn tí bàn chất xâm tốc đã bàn cho xâm rạp phía bàn lên bàn tí bếp chỉ nhập nhối tăng tài phát minh bị bắt COVID đã phê rạc. Ô quân chư bộ phá xâm rạp bọt ổn trả cung nê rê trầy này.